សវាកម្មលលលស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមីនកិលាជាតិនិងអន្តរជាតិថ្មីថ្មីពីឆាណែល YouTube ប្រដាល់ KH ក៏ដូចជា Facebook Page ស្តង់ដាគុណខ្មែរនៅថ្ងៃនេះប្រដាល់ KH បាទយើងខ្ញុំមានជាព័រមីនបាទថ្មីទៀតឲ្យប្រិយមិត្តបាទដើម្បីលើកយកមកចម្រៀបចែកជូនដល់ប្រិយមិត្តបាទស្តាប់នឹងទស្សនាដែលតកតងតំណែងកីឡាករច័ន្ទរតនា យើលំអិតបន្តិចតកតងទៅនឹងច័ន្ទរតនាដែលគាត់បានបដូរទៅរស់នៅទឹកដីបារាំងហើយគាត់ត្រៀមខ្លួនបង្ហាត់គុណខ្មែរនៅប្រទេសបារាំងក្នុងពេលឆាប់ឆាប់ខាងមុខនេះអ្នកលេងគុណចម្រុះលេខ1កម្ពុជាប្រចាំស្ថាប័ន One Championship កីឡាករច័ន្ទរតនាបានទៅដល់ប្រទេសបារាំងប្រហែលជា2សប្តាហ៍កន្លងទៅហើយដើម្បីជួបប្រពន្ធជាជនជាតិបារាំងនិងកូនស្រីជាទីស្រឡាញ់ទាំងពីររូប របស់បាគេបន្តពីទៅដល់ទឹកដីបារាំងភ្លៀមអតីតក្លាកោគុណខ្មែររូបនេះមិនបាននៅស្ងៀមស្ងាត់ជាមួយប្រពន្ធនឹងកូនទេប៉ុន្តែរូបគេបានបានទៅកន្លែងធ្វើឲ្យខ្លួនឈឺចាប់និងនឿយហត់ភ្លៀមភ្លៀមតែម្ដងច័ន្ទរដ្ឋាបានទៅកន្លែងហ្វឹកហាត់ប្រដាល់មួយនៅមិនឆ្ងាយពីផ្ទះឲ្យពុកមណាយខ្មែកនិងប្រពន្ធកូនជាវិស័យទៀតនោះអ្នកលេងគុណចម្រោះរូបនេះ បានណែនាំខ្លួនថាជាកីឡាករប្រដាល់គុណចម្រោះអាជីពនៅស្ថាប័នប្រដាល់ធំបំផុតមួយក្នុងបាទលោកគឺ World Championship ហើយក៏ទទួលបានការស្វាគមន៍យ៉ាងកក់ក្តៅបាទពីក្រុមគ្រូបង្វឹកនិងកីឡាករកីឡាការនេះដែលហ្វឹកហាត់នៅទីនេះដែលពួកគេក៏ស្គាល់ស្ថាប័នប្រដាល់មួយនេះផងដែរខ្ញុំបានទៅជួបប្រពន្ធកូនរបស់ខ្ញុំនៅឯប្រទេសបារាំងប្រហែលជាពីសម្ពាធកន្លងទៅហើយ នៅទីនេះមិនឆ្ងាយពីផ្ទះឪពុកមាតាខ្ញុំមានក្លឹបបាហាត់កីឡាសាំប៊ូនឹងគុណចម្រោះមួយនេះជាសម្ដីរបស់កីឡាករច័ន្ទរតនាបានរីបរពពេលនោះគេទៅដល់ប្រទេសបារាំងបន្ទាប់ពីប្រពន្ធនឹងកូនបានទៅដល់ទីនោះមុនបាជាច្រើនខែអ្នកលេងគុណចម្រោះអាយុ35ឆ្នាំបាខាងលើបានឲ្យដឹងទៀតថាខ្ញុំបានណែនាំខ្លួននឹងប្រាប់ ពីស្ថាប័នប្រដាល់ World Championship ហើយពួកគេទទួលស្វាគមន៍ខ្ញុំឲ្យចូលฝึกហាត់ណាស់ការฝึกហាត់នៅទីនោះចានរតនាមិនតាន់ច្បាស់ទេថាអាចនឹងមានឱកាសចេញប្រកួតនៅតំបន់អឺរ៉ុបឬយ៉ាងណាទេប៉ុន្តែក្រុមគ្រូបងវឹកនៅទីនោះក៏ជិះអ្នកផ្គូកងកីឡាករកីឡាការនេះឡើងប្រកួតនៅតាមសង្វៀនផ្សេងផ្សេងនៅអឺរ៉ុបផងដែររតនានិយាយទៀតថា បានចេញប្រកួតឬអត់មិនទាន់ប្រកាសទេតែគ្រូបងវកនៅ클럽នឹងគេដឹកនាំកីឡាករទៅប្រកួតនៅសង្វៀនផ្សេងផ្សេងដែរនៅអឺរ៉ុបប៉ុន្តែអវ័យអាចប្រកាសប្រជាអ្នកលេងគុណខ្មែររូបនេះអាចនឹងមានការងារធ្វើនៅ클럽នោះសម្រាប់ឆ្នាំថ្មីខាងមុខចាន់រតនាបញ្ជាក់ថានៅ클럽នឹងអាចមានអ្នកបង្ហាត់កូនបាគុណខ្មែរទេសំបីមួយថៃក៏អាចមានដែរពេលខ្ញុំជួបពិភាក្សាជាមួយ클럽 ខ្ញុំប្រហែលជាអាចធ្វើជាគ្រូបង្រៀនគុណខ្មែរនៅក្លឹបនោះផែនការនេះអាចជាការងារសម្រាប់ខ្ញុំ2022របស់ខ្ញុំដែលឡៃសម្រាប់ឱកាសវិលឡើងសម្វៀន World Championship ត្រូវបានអ្នកណេនគុណខ្មែររូបនេះបញ្ជាក់ថាមិនតាន់ច្បាស់ទេពីព្រោះគម្រោងការស្នាក់នៅប្រទេសបារាំងយូរកម្រិតណាឬត្រូវធ្វើអ្វីខ្លះក៏មិនតាន់ប្រកាសដែរ ប៉ុន្តែរូបគេនៅតែមានមហិច្ឆតាឡើងប្រគួតនៅសង្វៀនបាទនឹងស្ដាប់ធម្មបផុតរបស់អាស៊ីមួយនេះដល់ដែរអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទច័ន្ទរតនាទៅដល់បារាំងហើយនៅតែមិនផ្លិចគុណខ្មែរណាប្រិយមិត្តបាទខ្ញុំសบายចិត្តមែនតើបាទដល់ពេលយើងលើអញ្ចឹងណាបាទយើងលើអញ្ចឹងអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទចូលរួមបាទខមមិនឲ្យម្នាក់មួយផងឲ្យតាក់ទងតឹង បាទរឿងរ៉ាវនេះបាទរឿងរ៉ាវនេះហើយអ្វីដែលសំខាន់បាទឃើញថាទៅដល់ណោះគឺមានការកឹតគូបាទល្អបាទកឹតគូល្អអញ្ចឹងព្រៃមិត្តទាំងអស់គ្នាបាទតេកតងទៅនឹងបាទ program ចានរតនាយើងក៏សងបញ្ចប់ឥឡូវនេះយើងងាកទៅមើលពីមេរបស់សង្វៀនវ៉ាន់វិញមេបាទសង្វៀនវ៉ាន់ទម្លាយពីប្រាក់ខែគ្រូមួយថៃម្នាក់នៅក្លឹប Evolveville បាទ Evolvev បានជាង7000ដុល្លារក្នុងមួយខែលោកឆាត្រីបាទស៊ីតយុធថងយុធថងបានរំលឹកពីប្រវត្តិជាមួយគ្រូរបស់ខ្លួនបាទអ្នកដែលបច្ចុប្បន្នកំពុងបង្រឹកនៅក្លឹប Evolve នឹងទទួលបានប្រាក់ពិវឌ្ឍ7500ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែមួយខែឯណោះបងហារូបមួយសម្រាប់លើបណ្ដាញសង្គម Facebook កាលពីម្សិលមិញលោកឆាត្រីថារូបបាទនោះ គឺថតនៅអាយុ13-14ឆ្នាំមុនពេលហាត់ក្នុងក្លឹបបាទស៊ីតយប់ทองបាទហ្គេមក្នុងបាទទីក្រុងបាទប៉ាតាយានៅប្រិមត្តបាទឬក៏បាទឈ្មោះលោកគ្រូណាភីទូគឺជាគ្រូមួយថៃដំបងរបស់លោកឆាត្រីកាលពីនៅក្មេងៗអាយុ35ឆ្នាំក្រោយមក បាភីតូបានក្លាយជាគ្រូបង្វឹកនៅក្លឹប EvolveW ក្នុងប្រទេសសង្ហបុរីភីតូជាមនុស្សដំបងដែលលោកសាត្រីអញ្ជើញមកបង្ហាត់មួយថ្ងៃនៅក្លឹប EvolveW ពេលដែលលោកបើក្លឹបដំបងក្នុងឆ្នាំ2008កាលគ្រានោះភីតូថត់ក្នុងស្ថានភាពក្រីក្រលំបាកតោកយ៉ាមានចំណូលត្រឹមតែ250ដុល្លារតែប៉ុណ្ណោះក្នុងនាមជាគ្រូបង្វឹក ដល់ល្អមួយរូបប៉ុន្តែសប្តាហ៍ទី2មានចំនួនខុសគ្នាប្រហែល30ដងក្នុងការបង្ហាត់នៅក្លឹប Evolvey Evolvey គឺជាក្លឹបបង្ហាត់គុណចម្រុះធំជាងគេមួយនៅក្នុងប្រទេសសង្ហបារីដែលមានគ្រូល្បីល្បីជាច្រើនបង្ហាត់តាមប្រភេទក្បាច់គុណនីមួយៗអញ្ចឹងប្រិយមិត្តអ្នកទាំងអស់គ្នាបាទគេឲ្យតម្លៃណាបាទគេឲ្យតម្លៃណាស់អាហ្នឹងយើងនិយាយការពិតបាទគេឲ្យតម្លៃណាស់ណា ឥឡូវយើងឃើញនឹងផ្នែកហើយមិនមែនខ្ញុំចេះតែនិយាយទេបាទបើយើងមើលទៅឃើញថានេះគេហ៊ានឲ្យតម្លៃខ្លួនថ្លៃថ្លៃមែនតើបាទថ្លៃថ្លៃមែនតើអញ្ចឹងប្រិយមិត្តបងប្អូនគ្នាបាទអាចចូលរួម comment ម្នាក់មួយផងហើយលោកថាទ្រីស៊ីយោថងនឹងកាលដំបូងឡើយនឹងគឺបាទព្យាយាមមកបង្ហើបព្រឹត្តិការណ៍ប្រកួតនៅកម្ពុជាយើងមែនតើកាលនោះគឺសហការជាមួយនឹង CTN ប្រិយមិត្តប្រហែលជាដឹងហើយកាលនោះគឺមាន ការបានយកចិត្តទុកដាក់ទៅលោកម៉ាសរិញបានលោកម៉ាសរិញហ្នឹងគាត់យកចិត្តទុកដាក់មែនទែនកាន់នោះឈានទៅដល់ការបង្កើតសង្វៀន MMA នៅកម្ពុជាទៀតបាទឧបត្ថម្ភដោយស្រាប៊ីកម្ពុជាបានកានោះណានិយាយឲ្យចំចឹងតែម្ដងនឹងឯងបន្ទាប់ពីហ្នឹងមកក៏មានកីឡាករបាទគុណចម្រោកម្ពុជាមានមកដល់ពេលបច្ចុប្បន្នហ្នឹងតែនៅពេលបច្ចុប្បន្ននេះរកតាសង្វៀនមួយវាយអត់មានផងហើយក្លឹបក៏គ្មានទៀតកានោះហើយបាន បាទមានជាក ලා ករមៀមម៉ាលសំអាងដុនបាទថៃរទ្ធីរិនសរតបាទមានហុងឈុនហេងបាទមានក ලා ករច័ន្ទរតនាបាទបានមានមកដល់ពេលបច្ចុប្បន្នហ្នឹងបាទបច្ចុប្បន្នហ្នឹងអញ្ចឹងប្រិយមិត្តទាំងអស់គ្នាតើទទួលទៅនឹងប program នេះចូលរួមខមិនបាទម្នាក់មួយផងជាជុំក្រោយបាទប្រដាល់ខេអេសូមជម្រាបលា